វីដេអូពេលថ្ងៃម្ដងកុំឲ្យគេដៀលថាចូលចិត្តផុសតែយប់យប់ឥឡូវមើលម៉ោងនេះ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 ម៉ោង1ថ្ងៃម៉ោងបាយថ្ងៃត្រង់ហ្មងកំពុងតែថតនេះគឺថតចេញពី Hell Corner សាខា IU ដែលជាសាខាកូនពៅទឹមតបើកចាថ្ងៃនេះដេកនៅខាងសវណ្ណាទេតែភ្ញាក់ពីដេកមកមកត្រឡប់ពីត្រឡប់ត្រូវជិះមកខាងសាខា IU មើលការខុសត្រូវព្រោះថាគ្នាទឹមតបើកចឹងត្រូវមើលថែនកូនពៅមែនប៉ុន្តែបើនិយាយពីរសជាតិគឺឆ្ងាញ់គ្រប់សាខាតែម្ដងពីព្រោះថារូបមន្តទឹកប្រហុកគឺចេញពីខ្ញុំទៅទាំងអស់ហើយជាពិសេសឥឡូវ Hell Corner ទឹមតែចេញមនុយថ្មីចាបុកកាពីរាជជាមួយនឹងក្តាមប្រៃអាហ្នឹងគឺជាមនុយដែលខ្ញុំ recommend គឺឆ្ងាញ់បំផុតហ្មងខ្ញុំនិយាយមែនខ្ញុំចូលចិត្តខ្លាំងណាស់តែបើអ្នកទាំងអស់គ្នាចង់ add salmon ឬមួយក៏ចង់ដាក់ក្តាមសេះបកាស្រស់អីក៏បានដែរចាតាមចិត្តហើយបើថាមើលឲ្យឃ្លានមកមក Hell Corner របស់យើងបើកពីម៉ោង2រហូតដល់ម៉ោង9យប់ចាទីតាំងរបស់យើងគឺមាននៅសវណ្ណានៅផ្លូវ360នៅទួលគោកនៅខេត្តសៀមរាបនិងសាខាកូនពៅនេះគឺនៅខាងសាលា IU ចាអញ្ចឹងបងប្អូនដែលគាត់នៅម្ដុំសែនសុកនៅម្ដុំផ្សារដីហុយអីចង់ជួបកំមុំកំមុំអាចមក Hell Corner IU បានចាចាមកដល់ឃើញពួកខ្ញុំឈរត្រៀបជួគ្នាឲ្យរើសចាបងប្អូនពេញចិត្តមួយណាដាក់តម្លៃចរចាតាមក្រោយចាហ៊ីដូចលក់ខ្លួនដល់តែពេលមុខរបរយើងច្រើនពេកទៅចង់វែងច្រឡំយកអាមុខរបរពេលយប់មកបញ្ចូលសម្លេងបុកលហុងពេលថ្ងៃនេះសុំទោសចាអធិស្ឋានចាំបញ្ជាក់ម្ដងទៀតបងប្អូនដែលចង់ញ៉ាំគ្រឿងបុកដែលឆ្ងាញ់កុំភ្លេច Hell Corner ចាហើយបើចង់ជួបពួកខ្ញុំអាចមក Hell Corner សាខា IU បាននៅនេះក៏មានកាហ្វេ Corner ដែរចាទីតាំងគឺនៅលើផ្លូវសែនសុកទល់មុខនឹង Brand Collection នៅជិតនឹងសាលាពេទ្យ IU ហើយនៅជិតនឹងផ្សារទំនើប Lucky បងប្អូនជិះលើមកជួរផ្លូវហ្នឹងមកមើលមើលឆ្វេងដៃមកឃើញហើយចា។